ខ្ញុំក៏សូមជម្រាបសួររបស់តាមមានពុកម៉ែបងប្អូនទាំងអស់ដែលអញ្ជើញមកទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានអរគុណខ្លាំងមែនទែនថ្ងៃនេះគិតថាបងប្អូនទាំងអស់អញ្ជើញមកទស្សនាច្រើនកកកធ្វើឲ្យអ្នកខ្ញុំមានកម្លាំងចិត្តមែនទែជាពិសេសវីដេអូអញ្ចឹងវីដេអូហ្វាមីលីទាំងអស់គ្នាអរគុណក៏សូមរីករាយបន្តជាមួយនឹងខ្ញុំមួយបាទទៀតអរគុណ
deserve. You okay? Wait a minute, wait a minute. 형, 멋지는 슬프게 like. 그렇지, 옆에 뭐가 떼들고 like. 형, 멋지 뭐 방금 그 남자 뭐 프랭크 뭐 너네 남이라고 뭐 썰렁김 like. 내 배리 기억만 드림클 look your high. 잠을 I see you right now. What, what's going on? I'm back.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  Say, I'm back. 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 Look at me now. Okay, let's go.
ชมเรียบสู้อุ้ยนี่ได้มาโอ้โหใบบัดปีบัดจะไปสุดแต่จะบัดเนี่ยบัดรวมหมดบัดรวมน่ะปีแซ่มองอ่ะชีแซ่ก็บัดกวีมันเนี่ยจ้ากวีจะคอยติดเมื่อบ่ากวีปีคอยมันยังนั่งจ้ะกระตอกตอกตอกนั่งกระตอกตอกตอกแล้วจำลองเทียนมาเนี่ยกระตอกตอกตอกนั่งไปแต่ว่าเออนั่งโตยมธรรมดาตลบบ่មានតែក្រុមរមមួយចាតែឯងចាញ់ឥឡូវតតបងទាំងពីរជួយខ្ញុំញ៉ាំបន្តកើតអូពួកខ្ញុំមិនសូវបានចកេះហ្នឹងបាទមិនសូវចកេះខ្លាំងប្រមាណទេបាទទុកឲ្យឌីណាតអ្នកឯងទៅមើលបាទតាហាមួយតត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 តមកញ៉ាំមើលតពីក្រោយទេឌីណាតកតតតកតតតែបិញចាំលុយពីក្រោយអេតនងអរគុណមារីណារៀងហត់បាទជូនបាទអ៊ីជីតាន់មួយដបណាបាទសម្រាប់ការបើកម្លាំងរបស់យើងចាមូលឌីណេតមើលទៅដូចជាតឹងមូលបងបាទដល់ពេលមូលរៀងធូទៅវាធូហើយធូដែរហើយអត់មើលមកអឺអឺអត់ស ិពេចក៏អត់អើប៉ុណ្ណឹងហើយបាទអរគុណចា៎បាទអាចញ៉ាំបានដែរញ៉ាំបានបាទបាទបាទមុនញ៉ាំសិនលៀនដាក់មុនសិនបាទញ៉ាំចោលទៀតអូសសាច់ដាច់ម្ដងបាទឆ្ងាញ់ទេពីដល់ឆ្ងាញ់ដល់សារទៅញ៉ាំទៅញ៉ាំអ៊ីជីតាន់ណាជក់ចិត្តជក់មាត់អូអញ្ចឹងទៅញ៉ាំចូលទៅហើយមិនចង់ដកចេញវិញទេអូបើសិពេចវិញញ៉ាំដល់ពាក់កណ្ដាលដបហ៎បាទចូលពាក់កណ្ដាលដបហ៎វាជក់មាត់មកញុំញ៉ាំនឹងអស់កន្លះដបមិនញ៉ាំចូលកន្លះដបទេលោកសាន់អរគុណបាទឌីណៃមានអីចង់និយាយទៅកាន់បងប្អូនរបស់យើងក៏ដូចជាហ្វេហ្វេអ្នកគ្រប់គ្រងបាទច្រើនមែនទែនបាទអញ្ចឹងខ្លាំងមែនទែនគឺអ្វីដែលពិសេសសម្រាប់ថ្ងៃនេះគឺឃើញបងប្អូនទាំងអស់ចេញមកទស្សនាច្រើនកោះកុំមែនទែននៅក្នុងស្ទូឌីយោរេសមីហងវាយើងចាគឺមានអារម្មណ៍ថាសប្បាយរីករាយអត់មានអីក្រៅពីពាក្យថាអរគុណនិងជូនពរដល់ពុកម៉ែបងប្អូនទាំងអស់មិនថានៅទីនេះក៏ដូចជានៅតាមកែឋានទេគឺជួយពលសុខភាពល្អសំណាងល្អទាំងអស់គ្នាហើយដែលសំខាន់អរគុណដល់ Virinet Family ទាំងអស់គ្នាថ្ងៃនេះជួបមុនទាំងអស់គ្នាចាចាទៅដល់ណាក៏ដល់ដែរចាឲ្យតែដល់ទៅខាងខាងគ្រូសា Virinet បាទសូមអរគុណអូយខ្លាំងមួយបាទអរគុណខ្លាំងមែនទែនជួយពលបងប្អូនទាំងអស់គ្នាសុខភាពល្អជាពិសេសរៀនកាន់តែកែបាទស្រឡាញ់ Virinet ទាំងអស់គ្នាជាកំឡោះទឹកដប់ការងារធ្ងន់ស្រាប់តោះគួររ៉ាប់រងមិនអោយអូនហត់